សុខាភិបាលសម្រាប់បន្ថែមទីតាំងសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 នៅក្នុងរាជធានីភ្នំពេញក្រោយពីរកឃើញករណីឆ្លងថ្មីក្រសួងសុខាភិបាលបានពង្រីកនិងបន្ថែមទីតាំងមួយថ្មីទៀតសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ក្នុងរាជធានីភ្នំពេញទីតាំងដែលពង្រីកបន្ថែមគឺស្ថិតនៅក្នុងបរិវេណមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងទីតាំងថ្មីបន្ថែមគឺនៅមជ្ឈមណ្ឌលជាតិកំចាត់មេរោគរបេងនិងហង្សិនលោកមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជាក់ថាការសម្រេចពង្រីកនិងបន្ថែមទីតាំងសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 នេះដោយសារមានអ្នកដំណើរមកពីក្រៅប្រទេសទាំងជនជាតិខ្មែរនិងបរទេសចូលមកកាន់ប្រទេសកម្ពុជាមានចំនួនច្រើនហើយក្នុងចំណោមអ្នកដំណើរទាំងអស់នោះក៏ត្រូវបានរកឃើញករណីវិជ្ជមានជំងឺ COVID-19 ក៏មានចំនួនកើនឡើងផងដែរលោកមុំមិនហេងមានប្រសាសន៍ថាបច្ចុប្បន្នយើងមានអគារសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ទូទាំង25រាជធានីខេត្តនៅពេលអ្នកដំណើរណាម្នាក់ដែលមកដល់កម្ពុជាត្រូវយកសំណាក់ទៅធ្វើតេស្តនៅមន្ទីរពិសោធន៍ដើម្បីស្វែងរក COVID-19 ហើយបើរកឃើញមានកើតជំងឺ COVID-19 គឺត្រូវយកទៅព្យាបាលនៅមន្ទីរពេទ្យបើគ្មានករណី COVID-19 តម្រូវឲ្យពួកគាត់ធ្វើចតាឡីសាក់រយៈពេល14ថ្ងៃអាយដាមបន្តថាការធ្វើចតាឡីសាក់ពិតជាមានសារៈសំខាន់ណាស់ដោយចន្លោះពេល14ថ្ងៃមន្ត្រីសុខាភិបាលត្រូវធ្វើតេស្តយកសំណាក់ម្ដងទៀតដើម្បីបញ្ជាក់ថាអ្នកដំណើរនោះវិជ្ជមានឬអវិជ្ជមាន COVID-19 រហូតមកដល់ពេលនេះក្នុងរាជធានីភ្នំពេញមានកន្លែងសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ចំនួន3ទីតាំងដូចជាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមណ្ឌលសុខភាពចង្រែនិងមជ្ឈមណ្ឌលជាតិកំចាត់មេរោគរបេងនិងហង្សិនដែលទើបតែបន្ថែមថ្មីនេះក្រៅពីនោះក្រសួងសុខាភិបាលក៏បានសហការជាមួយរដ្ឋបាលរាជធានីភ្នំពេញរៀបចំមណ្ឌលចតាឡីសាក់ចែកចេញជា2ផ្នែកពលគឺអ្នកបងថាវិការធ្វើចតាឡីសាក់នៅតាមសន្តាគារមាន10កន្លែងនិងអ្នកអត់បងថាវិការធ្វើចតាឡីសាក់នៅតាមសាលារៀនមាន4កន្លែងគឺទី1មណ្ឌលចតាឡីសាក់វិទ្យាល័យចម្ពូវ័ន2មណ្ឌលចតាឡីសាក់វិទ្យាល័យសម្ដេចតេជោហ៊ុនសែនបុរី100ខ្នង3មណ្ឌលចតាឡីសាក់អនុវិទ្យាល័យសម្ដេចហ៊ុនសែនពោចិនតុងនិងទី4មណ្ឌលចតាឡីសាក់មូលដ្ឋានតបអាកាសនាងខ្ញុំស្រីណាច់ពីកម្មវិធី On News ដើម្បីទទួលបានព័ត៌មានប្រចាំថ្ងៃសំខាន់សំខាន់និងថ្មីបំផុតសូមលោកអ្នកនាងចុចលើពាក្យ Subscribe រួចដាក់រូបកណ្ដឹងសូមអរគុណ